I want to stay single. Stay single. Single. Stay single ប្រែតែមិន As I Stay want to single. stay single ខ្ញុំនៅលីវ ចង់នៅលីវ ចង់នៅលីវ មិនចង់នៅលីវហ៎ អត់ទេ អត់ទេអូអ្នកបងលឺហ្នឹងងាប់ឡើយ កូនពីរហើយក ូនពីរមើលងាកទៅអ្នកបងទេមើលនិយាយមើលអី ប គេ ងមិនក្បត់អូនទេ អង់គ្លេសថា honest honest I will not I will not betray you betray you ប្រែថាបងនឹងមិន មិនក្បត់អូនទេ អីយោហើយអ្នកបងណាបងអ្នកបង myself every day ប្រែថាមិនចឹង develop អភិវឌ្ឍខ្ញុំនឹងធ្វើខ្ញុំនឹងអភិវឌ្ឍខ្លួនឯងជារៀងរាល់ថ្ងៃ great បាទ មកទៀត I am sure I will success in my life I will succeed in my life success អានេះប្រែថាមិនចឹង I am sure I will succeed in my ខ្ញុំ life ប្រកាសខ្លួនឯងខ្ញុំនឹងជោគជ័យនៅក្នុងជីវិតរបស់ខ្ញុំ អូខេមកសុំមើលទៅកាមេរ៉ានិយាយពាក្យនេះមួយ I am sure I am sure I will success in my life អូខេអូល្អមែនទេអូអាយដល់កែមចង់អានេះគិតថាអានដល់ប្រាវមិនមានអារម្មណ៍មិនដែរត្រូវនេះ និយាយរំទៅគឺល្អមែនតើ ខ្លាំង និយាយរំទៅគ្រប់គ្រឿង គ្រប់គ្រឿង ទាំងអស់ វាផ្ដាប់ឡើងពីដំបងចឹងសម្រាប់ហ្នឹងនិយាយទៅផ្លិចជូនសភៅអាយដល់នេះសភៅថ្នាក់ដំបងមានកូនអាយុប៉ុន្មានហើយក ូនអាយុ12ឆ្នាំហ្នឹង អាយុ12ឆ្នាំគាត់ចូលរៀនអង់គ្លេសណា បាទ អូខេអញ្ចឹងត្រូវហើយអានេះសភៅថ្នាក់ដំបងរបស់ខ្ញុំខ្ញុំគ្មានអីជូនមានតែសភៅ បាទ ហើយសភៅនេះខ្ញុំមានធ្វើជាវីដេអូនៅក្នុង YouTube អញ្ចឹងថ្នាក់ដំបងមកមានអីស្មាសអីហ្នឹងណា បាទ អីស្មាសអីមកមាននិយាយឃ្លានិយាយប្រចាំថ្ងៃ អូបាទ នេះមកក្បាលនេះគ្រប់គ្រឿងបើសិនជាយើងយកទៅរៀនណាបង បាទ ឧទាហរណ៍ថា how Siri how much how មកមាន how much ណាថ្លៃប៉ុន្មានដូច Siri how long សួរពីម៉ោងពេលប៉ុន្មានអូល្អអានេះនិយាយពីស្អីអាយមករហូតមកនេះ I have a lot of money I love my family ជួយអានតិចមើល បាទ មកអានមកប្រាវមើល I have a lot of money អូ I love my family អូ I can swear for you អូ I want to stay single Stay single Stay single ប្រែតែមិន As I want to stay single ខ្ញុំនៅលីវ ចង់នៅលីវ ចង់នៅលីវ មិនចង់នៅលីវហ៎ អត់ទេ អត់ទេអូអ្នកបងលឺហ្នឹងងាប់ឡើយក ូនពីរហើយកូនពីរបាទ I work hard every day អូ I want to be rich អូ I tell myself not to give up I will not be gray Yeah betray betray you បាទ betray แบบក្បត់ ក្បត់ អានេះបងនឹងមិនក្បត់អូនទេណា បងមិនក្បត់អូនទេ មើលងាកទៅអ្នកបងទេមើលនិយាយមើលអី ប គេ ងមិនក្បត់អូនទេ អង់គ្លេសថា honest I will not betray you ប្រែថាបងនឹងមិន មិនក្បត់អូនទេ អីយោហើយអ្នកបងណាបងអ្នកបងលឺយ៉ាងមិនទេនេះអានេះសេរីអាយហ៎បង បាទអូ មកជួយឲ្យអានអស់មើលអាយមើល I don't care I don't care អត់ខ្វល់ អូខេ I don't want I do what I love I do what I love ប្រែថាខ្ញុំស្រឡាញ់នៅអ្វី បាទខ្ញុំស្រឡាញ់នៅអ្វីដែល ខ្ញុំស្រឡាញ់ ធ្វើ Yeah I do what I love Okay I choose to be busy ប្រែថាមក I choose to be busy ខ្ញុំជ្រើសរើស ខ្ញុំចូលរួមការរវល់បាទតែកុំតនេច្រើនពេក កុំតនេច្រើនពេក តនេចេះនឹកឃើញជាក់អីណាអីបង បាទ តនេចេះឃើញជាក់ ជុំបងប្អូនអីចឹងទៅ អីទៀត បាទ I am happy with my life Oh wow I will try for my future Oh I will not hurt others Okay I will not hurt others I will never leave you អានេះប្រែមកជួយប្រានេះមានន័យ អានេះខ្ញុំមិនដែលចាក់ចេញពីអ្នក I will never leave you បងចាក់ចេញពីអ្នកទេ យកបើសារសាមញ្ញបងនឹងមិន ចាក់ចេញពីអូនទេ អានេះនិយាយទៅកាន់ណាគេ ទៅកាន់ប្រពន្ធ នេះណាកុំច្រឡំលេចទៅកាន់អ្នកផ្សេងអីហ្នឹងងាប់បដ នីតា ច្បាស់នីតាទៀត I will not make you cry ប្រែថា បងមិនឲ្យអូនយំទេ បងនឹងមិនធ្វើឲ្យអូនទឹកភ្នែកទឹកភ្នែកអូអីគេទៀត I will not make you disappointed ប្រែថាម៉េច disappointed ប្រហែលខ្ញុំមិនធ្វើឲ្យអ្នកខកចិត្តទេ បាទអូអានេះមួយទៀតមកចិត្តចប់ I will be a good person បាទ ប្រែថា good person ខ្ញុំជាមនុស្សល្អសម្រាប់អ្នក បងនឹងធ្វើខ្លួនជាមនុស្សល្អសម្រាប់អូនអាហ្នឹងពាក្យនេះណា I must develop myself every day ប្រែថាម៉េច
develop ហ្នឹងអភិវឌ្ឍខ្ញុំនឹងធ្វើខ្ញុំនឹងអភិវឌ្ឍខ្លួនឯងជារៀងរាល់ថ្ងៃ great បាទ មកទៀត I am sure I will success in my life I will succeed in my life success អានេះបែរតែមក I am sure I will succeed in my ខ្ញុំ life ប្រកាសខ្លួនឯងខ្ញុំនឹងជោគជ័យនៅក្នុងជីវិតរបស់ខ្ញុំ អូខេមកសុំមើលទៅកាមេរ៉ានិយាយពាក្យនេះមួយ I am sure I am sure I will success in my life អូខេអូល្អមែនទេអូអាយដល់កែចង់អានេះគិតថាអានមកប្រាវមិនមានអារម្មណ៍មិនដែរត្រូវនេះ និយាយរំទៅគឺល្អមែនតើ ខ្លាំង និយាយរំទៅគ្រប់គ្រឿង គ្រប់គ្រឿង ទាំងអស់ វាផ្ដាប់ឡើងពីដំបូងចឹងសម្រាប់អ្នកដែលអត់ចេះអាចរៀនពីដំបូងទៅបាន បាទ ហើយបងចេះហើយក៏មើលលេងហើយក៏ ខ្ញុំទៅមើលចង់ស៊ីជម្រៅថែមទៀត ជម្រៅទៀត បាទ បាទហើយអាចចែកមកដល់កូនបាន បាទ នេះជាចំណុចមួយដែលខ្ញុំស្រឡាញ់ បាទ ស្រឡាញ់ខ្លាំងមែនទែន Why do you learn English? Why do you learn English? ខ្ញុំចង់ទៅក្រៅប្រទេស I want to go abroad ខ្ញុំចង់រៀននៅក្រៅប្រទេស I want to study abroad ខ្ញុំចង់រស់នៅក្រៅប្រទេស I want to live abroad live រស់នៅហ្នឹង learn English for my business ខ្ញុំរៀនភាសាអង់គ្លេសដើម្បីជំនួញរបស់ខ្ញុំ I learn English for my business បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសនៅក្នុងសិភៅឬក៏វគ្គសិក្សារៀនភាសាអង់គ្លេសថ្នាក់ដំបូងក៏ផ្ដើមពីអត់ចេះសោះរហូតដល់ចេះនិយាយណាអញ្ចឹងបងប្អូនដែលបានរៀនជាមួយលោកគ្រូគឺយើងរៀនតាំងពីស្រៈa e អីមកស្អីស្មើអក្សរអីរៀនរាប់លេខរៀនថ្ងៃរៀនខែរៀនអារម្មណ៍ទៅអីរហូតឥឡូវហ្នឹងរៀនមករៀនអំពីប្រយោគការសួររៀននិយាយយើងចាប់ផ្ដើមដល់កន្លែងខ្ញុំនៅរៀននិយាយអញ្ចឹងវីដេអូមុនយើងរៀននិយាយអំពី what អញ្ចឹង what ហ្នឹងដាក់មកសេរី what មកអញ្ចឹងថ្ងៃនេះសេរី why អញ្ចឹងការប្រើពាក្យ why យើងសួរពីហេតុផលណាសួរពីហេតុផលអូខេ ask about reason អញ្ចឹងកាលណាបើយើងប្រើប្រយោគ why យើងសួរហេតុផលហេតុអីមកតោះឥឡូវយើងមករៀននិយាយអំពីហេតុអីតិចអញ្ចឹងបងប្អូនដែលមានសិភៅនៅក្នុងដៃនេះឲ្យបងប្អូនបើកមកទំព័រទី133មកបងប្អូនបាទណាបងប្អូនណាយើងមានហេតុផលស្អីនេះហេតុផលនេះហេតុផលនោះណាបងប្អូនដែលមិនទាន់មានសិភៅនេះអាចជាវបានណាបងប្អូនជាវទៅមិនខុសបំណងទេបងប្អូនអូខេតោះឥឡូវយើងមកឧទាហរណ៍ why គេសួរពីហេតុផលទី1គេថា why do you learn English why do you learn English អញ្ចឹងដំបូងឡើយយើងអានយឺតមួយសិនមកណាWhy do you learn English អញ្ចឹងយើងអានឲ្យបានច្រើនដងមកប្រយោគហ្នឹង Why do you learn English Why do you learn English Why do you learn English អញ្ចឹងដំបូងឡើយយើងអានយឺតសិន Why do you learn English Why do you learn English Why do you learn English Alright បាទមកប្រយោគមួយទៀតគេសួរហេតុអញ្ចឹងដល់ពេលយើងឆ្លើយថា it's an international language ហេតុអីបានជាចង់រៀនភាសាអង់គ្លេសចា៎គេឆ្លើយថា it is an international language international យើងប្រើថាអន្តរជាតិ language ភាសា so it is an international language ព្រោះវាជាភាសាអន្តរជាតិណា it's an international language បាទអញ្ចឹងជួនកាលគេឆ្លើយហេតុផលមួយទៀត I want to go abroad អញ្ចឹងពាក្យថា go abroad យើងប្រើថាចង់ទៅក្រៅប្រទេសណាចង់ទៅក្រៅប្រទេស I want to go abroad I want to go abroad ខ្ញុំចង់ទៅក្រៅប្រទេសអញ្ចឹង go abroad ប្រើទៅក្រៅប្រទេសមិនមែន go to abroad ទេណាយើងចាំមក go abroad ប្រើថាទៅក្រៅប្រទេស Okay so I want to go abroad បាទអ្នកខ្លះក៏មិនត្រឹមតែចង់ទៅក្រៅប្រទេសចង់ទៅរៀននៅក្រៅប្រទេសទៀតអញ្ចឹងគេត្រូវការអង់គ្លេសមែនទេអញ្ចឹងរៀនក្រៅប្រទេសក៏យើងប្រើពាក្យថា study abroad អញ្ចឹងយើងដាក់កិរិយាសព្ទកន្លែងនេះមកឧទាហរណ៍ថាខ្ញុំចង់ទៅក្រៅប្រទេស I want to go abroad ខ្ញុំចង់រៀននៅក្រៅប្រទេស I want to study abroad ខ្ញុំចង់រស់នៅក្រៅប្រទេស I want to live abroad live រស់នៅហ្នឹងបាទយើងដូរប្រយោគចឹងមកបានអូណ៎បាទមកឆាប់ប្រខែអូខេបាទមកមួយទៀត
I learn English for my business អញ្ចឹងគេសួរថា why do you want to learn English I want because it is international language because I want to study abroad I want to go abroad I learn English for my business បាទអ្នកខ្លះគាត់ learn English for my business ខ្ញុំរៀនភាសាអង់គ្លេសដើម្បីជំនួញរបស់ខ្ញុំ I learn English for my business I learn English for my job អីចឹងទៅណាបងប្អូនបាទស្អែកតែយើងទេនិយាយមកនិយាយទៅបាទ alright មកទៀតរៀនអង់គ្លេស I want to read books in English I want to read books in English អញ្ចឹងហេតុផលមានច្រើនខ្ញុំគាត់ដាក់ខ្លះជូនបងប្អូនទេណាបាទ I want to read books in English ខ្ញុំចង់អានសៀវភៅជាភាសាអង់គ្លេស in English because there are many books written in English so you ask me why I want to learn English I just want to tell you yeah I want to read books in English because there are many books written in English alright it's easy for me to do more research it's easy for me to do more research បាទថាហេតុដែលខ្ញុំចង់រៀនភាសាអង់គ្លេសដោយសារ it's easy for me to do more research បាទគឺងាយស្រួលសម្រាប់ខ្ញុំធ្វើកិច្ចការងារបន្ថែមអញ្ចឹងពាក្យថា do more research ខ្ញុំប្រែថាធ្វើការស្រាវជ្រាវបន្ថែមអញ្ចឹង do more research អូខេបាទសំណួរមួយទៀតគេសួរហេតុអីទៀតមិញហេតុអីចង់រៀនអង់គ្លេសឥឡូវហ្នឹង why do you love me why do you love me មិនស្រឡាញ់អូនណាមិនស្រឡាញ់គេអញ្ចឹងមនុស្សអាក្រក់ណាបាទ so why do you love me why បាទអញ្ចឹងបានគេថាម៉េចwhy do you learn English ហេតុអីចង់រៀនអង់គ្លេសណាគេថា why do you love me ហេតុអីរៀនស្រឡាញ់ខ្ញុំ you are my destiny ណា you are my destiny ពូណែអ្នកជាគូព្រេងនឹងខ្ញុំបាទណែជាគូព្រេងនឹងខ្ញុំមិនអញ្ចឹងទៅខ្ញុំក៏ស្រឡាញ់អ្នកទៅណែបាទ you are my destiny មកមួយទៀត you are my type why do you love me ហើយមកស្រឡាញ់គេ you are my type ចឹង type នេះប្រែថាប្រភេទចាំបែរថាអ្នកគឺជាប្រភេទមនុស្សដែលខ្ញុំចូលចិត្តបានន័យថាអ្នកពួកណៃត្រូវនឹងអាបំណងប្រាថ្នារបស់ខ្ញុំប្រភេទមនុស្សដែលខ្ញុំត្រូវការស្អាតសម្រស់មធ្យមឯងុំគឺថាបកែនេះនោះចឹងទៅ you are my type បែរថាអ្នកគឺជាមនុស្សដែលខ្ញុំលក្ខណៈមនុស្សដែលខ្ញុំត្រូវការប្រភេទដែលមនុស្សខ្ញុំត្រូវការ alright ហើយគេសួរទៀតថា why is exercise important for us why is exercise ហេតុអីបានជា exercise important for us ហេតុអីបានជាលំហាត់ប្រាណហ្នឹងវា important វាសំខាន់សម្រាប់យើងណាអញ្ចឹងគេសួរហេតុផលអីបានជាហាត់ប្រាណហ្នឹងសំខាន់អូខេ why is exercise important for us ហេតុអីបានហាត់ប្រាណវាសំខាន់បាននេះគេតទៀតថា it's good for your health it is good for your health it's good for your health alright បាទ it's good for your health បាទមកតទៀតបាទគេថាម៉េច it makes you look younger it makes you look younger វាធ្វើឲ្យអ្នកមើលទៅក្មេងជាងវ័យអញ្ចឹងពាក្យថា look younger ប្រែថាក្មេងជាងវ័យ look younger អញ្ចឹងលំហាត់ប្រាណហ្នឹង it makes you look younger ធ្វើឲ្យអ្នកឯងហ្នឹងមើលទៅក្មេងជាងវ័យអូខេបាទតទៀត why did you choose that man why do កន្លែងនេះwhy do you choose អានេះថែម you ផងបងប្អូនបាទ why do you choose that man បាទ do you ណាថែម you ឡើងនេះបងប្អូនបាទថែម you ផងណាបាទ why do you choose that man យើងឲ្យហេតុផល he is a responsible man he is a responsible man ចាំពាក្យថា responsible man យើងបែរថាគឺជាមនុស្សដែលចេះទទួលខុសត្រូវណា responsible man ពាក្យថា responsible យើងប្រែថាដែលចេះទទួលខុសត្រូវអូខេ he is a responsible man គាត់គឺជាមនុស្សដែលចេះទទួលខុសត្រូវណាបាទទទួលទាំងខុសទទួលទាំងត្រូវគេថា responsible you are a responsible person ឯងគឺជាមនុស្សទទួលខុសត្រូវអូខេមកមួយទៀត
ខ្ញុំជ្រើសរើសយកគាត់ because he makes me feel warm he makes me feel warm makes me ធ្វើឲ្យខ្ញុំ feel warm មានអារម្មណ៍ថាកក់ក្ដៅ yeah because he makes me feel warm okay បាទ